ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាសូមប្រយ័ត្នក្រសួងមហាផ្ទៃថាមានលេខទូរស័ព្ទផ្លាច់ផ្លាយទេមកគឺជាគម្រោងបោកយកប្រាក់ IPON ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចានៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2020នេះបានចេញមកពន្យល់លម្អិតអំពីលេខទូរស័ព្ទ Delta ចូលមកប្រជាពលរដ្ឋខ្មែរដោយប្រើប្រាស់លេខផ្លាច់ៗភាគច្រើនមកពីប្រទេសម៉ាឡាវីអាហ្វ្រិកនីចានីសេរីយ៉ាប៉ាគីស្ថានឬប្រទេសរុស្ស៊ីជាដើមការចេញមកពន្យល់របស់នាយកដ្ឋានព័ត៌មានវិទ្យាសាស្ត្របានធ្វើឡើងបន្ទាប់ពីមួយរយៈពេលចុងក្រោយនេះសង្កេតឃើញថាប្រជាពលរដ្ឋកម្ពុជាមួយចំនួនធំបានទទួលបានការខលទូរស័ព្ទពីក្រៅប្រទេសដែលធ្វើឲ្យពួកគាត់មានការងឿងឆ្ងល់ថាតើនរណាដែលបានធ្វើការខលចូលទូរស័ព្ទដៃពួកគេតើអ្នកដែលកំពុងធ្វើការខលមកនេះពួកគេមានបំណងអ្វីឲ្យពិតប្រាកដតើការខលចូលទូរស័ព្ទដៃនេះជាការឆបោកឬក៏អាចជាការពន្យាចាព្យាយាមហេតុផលចាហេតុគណនីរបស់យើងដើម្បីស្រាយនៅចំណល់ខាងលើក្រុមការងារនាយកដ្ឋានព័ត៌មានវិជាសូមធ្វើការពន្យល់ដោយសង្កេតក៏ចាសសំទោសដោយសង្ខេបដោយខាងក្រោមការខលមកទូរស័ព្ទដៃដោយប្រើប្រាស់លេខផ្លាច់ផ្លាច់ដែលកំពុងចាដែលអ្នកពុំដែលស្គាល់គឺជាគម្រោងឆបោកប្រាក់ដែលមានឈ្មោះថាចា Callback SIM ចាCallback SIM ជាបច្ចេកទេសកាត់ប្រាក់ពីករណីទូរស័ព្ទរបស់ជនរងគ្រោះដោយប្រើប្រាស់សេវាហៅថា International Red Number ក្រុមបណ្ដាលចាឧក្រិដ្ឋជនដែលមានអង្គការចាត់តាំងដែលបានទិញសេវាលេខទូរស័ព្ទ IPON ពីក្រុមហ៊ុនផ្ដល់សេវាទូរស័ព្ទធ្វើការខលចេញពីក្រៅប្រទេសទៅលើគោលដៅនានាជុំវិញពិភពលោកគោលបំណងទាំងនេះគឺក៏រួមមានពលរដ្ឋដែលជាចាដែលនៃព្រះរាជាណាចក្រកម្ពុជាយើងផងដែរបើអ្នកអាចបងបាត់បងប្រាក់គណនីទូរស័ព្ទដោយរបៀបណាអង្គការជនដែលធ្វើការខលចូលទូរស័ព្ទដៃរបស់ជនរងគ្រោះពីប្រទេសម៉ាឡេស៊ីបូកចា265អាហ្វ្រិកបូក27នីសេរីយ៉ាបូក234ប៉ាគីស្ថានបូក92ប្រទេសរុស្ស៊ីបូក7ជាដើមបន្ទាប់ពីលេខខលចូលពួកគេនឹងកាត់ផ្ទេរការចាការខលទូរស័ព្ទដៃដែលបង្ហាញ Musical ឬទូរស័ព្ទជនរងគ្រោះនៅពេលជនរងគ្រោះធ្វើការខលទៅវិញតម្លៃសេវាគឺមានតម្លៃថ្លៃនិងកាត់ចាពីគណនីទូរស័ព្ទជនរងគ្រោះដោយស្វ័យប្រវត្តិក្រុមអ ுக ្រិតជននឹងទទួលបានប្រាក់កម្រៃជើងសារចា commission
ពីក្រុមហ៊ុនផ្ដល់សេវាកម្មទូរស័ព្ទតើអ្នកត្រូវធ្វើដូចម្ដេចដើម្បីការពារពីការឆបោកចា call back ឬ call rec នៅពេលទទួលបានកខូតចា ការ call ចូលពីក្រៅប្រទេសប្រើប្រាស់នៅលេខទូរស័ព្ទដែលអ្នកកំពុងធ្លាប់ស្គាល់សូមអនុវត្តវិធីសាស្ត្រដោយខាងក្រោមនេះធ្វើការសេវលេខទូរស័ព្ទទុកនិងព្យាយាមតាក់ទងតាមកម្មវិធី Click App ត្រូវជៀសវាងការ call ទូរស័ព្ទត្រឡប់ទៅវិញព្រោះ call ទៅនោះអាចជាការ call IPON ប្រើប្រាស់កម្មវិធីសម្រាប់ទូរស័ព្ទដៃអ្នកក្នុងការស្វែងរកប្រភពលេខទូរស័ព្ទគួរយ៉ាងកម្មវិធី Suecall ឬការរាយការណ៍ទៅកាន់ក្រុមហ៊ុនផ្ដល់សេវាកម្មទំនាក់ទំនងរបស់អ្នកប្រើការប្លុកលេខទូរស័ព្ទសង្ស័យដោយប្រើប្រាស់កម្មវិធីដែលមានស្រាប់នៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចាដូច្នេះតបព័ត៌មានតកតងទៅនឹងរឿងរ៉ាវដែលក្រសួងចាមហាផ្ទៃបានរាយការណ៍ក៏ដូចជាផ្ដល់នៅព័ត៌មានដល់ប្រជាពលរដ្ឋខ្មែរយើងការខលលេខផ្ដេសផ្ដាសចូលមកដោយគ្មានប្រវត្តិគឺជាការឆបោកចាទឹកប្រាក់ពីគណនីទូរស័ព្ទរបស់លោកអ្នកគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា